បាទសួស្តីបងប្អូនទាំងគ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងមកធ្វើការចែករំលែកពី tip ខ្លះៗសម្រាប់បងប្អូនដែលរៀនហ្គីតាសាំដំបូងដំបូងដែលគាត់ចង់ចេះលេងជាលក្ខណៈបទចម្រៀង melody ងាយងាយដំបូងដំបូងអញ្ចឹងណាអញ្ចឹងថាបងប្អូនត្រូវធ្វើរបៀបម៉េចដើម្បីឲ្យដៃយើងបានរស់រវើកដើម្បីឲ្យយើងអាចលេងជាលក្ខណៈ melody បទចម្រៀងដែលយើងចូលចិត្តបានបាទអញ្ចឹងសម្រាប់បងប្អូនថ្មីថ្មីសូមចូលមកជួយចុច Subscribe ខ្ញុំម្នាក់មួយផងដើម្បីទទួលបានមេរៀនហ្គីតាថ្មីថ្មីពីខ្ញុំឬមួយក៏បងប្អូនអាចទំនាក់ទំនងមកខ្ញុំតាម Telegram នេះក៏បានដែរដើម្បីចុះឈ្មោះចូលរៀនជាមួយខ្ញុំផ្ទាល់ក៏បានរៀនតាមអនឡាញក៏បានបាទបាទអញ្ចឹងសម្រាប់បងប្អូនដែលរៀនជាលក្ខណៈ melody ដំបូងដំបូងខ្ញុំអត់ទាន់ recommend ឲ្យបងប្អូនទៅរៀនរត់ហ្គាមសិនទេណាសម្រាប់បងប្អូនដែលចេះ strumming ស្ទាត់ហើយគ្រប់ chord គ្រប់អីអស់ហើយបងប្អូនធ្វើម៉េចឲ្យដៃម្រាមដៃរបស់យើងនេះឲ្យវារស់រវើកសិនបានយើងអាចលេងទៅជាមួយនឹងបទ melody បានវាអត់ខុសបាទពីព្រោះអីបងប្អូនយើងភាគច្រើនគាត់លេងបទចម្រៀង melody គាត់អត់ទាន់ចេះចាប់អត់ទាន់ចេះស្មានជាមួយនឹងដៃឆ្វេងដៃស្ដាំរបស់គាត់ទេដៃស្ដាំយើងកាន់ pick បាទពេលដៃឆ្វេងគាត់ចុចខ្សែទី2ពេលគាត់ទៅកេះ pick គឺគាត់កេះខ្សែផ្សេងណាគឺគាត់ច្រឡំគ្នាគឺអត់ស្មានដៃគ្នាអត់ត្រូវទេណាអាហ្នឹងដំបងដំបងលុះត្រាតែយើងរៀនស្មានដៃបាទណារៀនស្មានដៃយើងចុចខ្សែទីប្រហែលគឺដៃស្ដាំយើងគឺត្រូវកេះខ្សែនឹងដែរដូចគ្នាបាទអត់កេះទៅឆ្លងខ្សែផ្សេងទេណាបាទអញ្ចឹងបងប្អូនទី1ត្រូវរត់ម្រាមដៃឲ្យរស់រវើកសិនអាដៃក៏វានៅរឹងដែរអញ្ចឹងកុំអារត់ហ្គាមណារត់ហ្គាមខ្ញុំនឹងបង្ហាញនៅវីដេអូបន្តបន្តខាងក្រោយទៀតអញ្ចឹងបងប្អូនដំបងចេះតែម្ដងបងប្អូនត្រូវទី1បងប្អូនត្រូវស្គាល់ខ្ទង់នេះសិនណាខ្ទង់ហ្គីតារបស់យើងបងប្អូនច្បាស់ជាស្គាល់ណារៀនហ្គីតា strumming ស្ទាត់ស្គាល់ខ្ទង់ហ្គីតាអញ្ចឹងនេះគេហៅខ្ទង់ទី1ទី2ទី3ទី4អញ្ចឹងម្រាមដៃរបស់យើងគឺប្រើ4ម្រាមដូចគ្នាសម្រាប់ដៃឆ្វេងលេងហ្គីតាអញ្ចឹងបងប្អូនដាក់អញ្ចឹងមកតម្រៀបវាឲ្យតាមលំដាប់លំដោយណាដៃច្អល់របស់យើងគឺទុកលេងទុកប្រើតែខ្ទង់ទី1ទេអត់ឆ្លងមកប៉ះខ្ទង់ផ្សេងណាគឺទុកប្រើតែខ្ទង់ទី1មិនថាខ្សែទីប្រមាណទេគឺដឹងតែចាំចុចវានៅលើខ្ទង់ទី1តបមកដៃកដាលដាក់មកលេងទុកខ្ទង់ទី2ដូចគ្នាទី3ទី4ណាគឺអត់មានច្រឡោកច្រឡំឆ្លងវាចុះឡើងចុះឡើងទេនឹងរបៀបទី1បន្តមកទៀតបងប្អូនរត់វាមកណា pick pick របស់យើងនេះក៏ដូចគ្នាដែរពេលយើងកេះគឺយើងអត់កេះឲ្យស្ទួនចុះចុះឬក៏ឡើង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 រហូតទេយើងធ្វើម៉េចឲ្យមានឡើងមានចុះរហូតណាឡើងចុះឡើងចុះឃើញទេចឹងព្យាយាមធ្វើអញ្ចឹងឲ្យបានលឿនណាកាន់តែលឿនគឺកាន់តែល្អណាអញ្ចឹងពេលយើងកេះរត់ហ្គេមក៏ដូចគ្នាដែររត់រៀមដៃអីហ្នឹងគឺយើងកេះចុះមួយបាទកេះឡើងបាទឥឡូវយើងចេញពីឡើងណាយើងកេះយើងចេញពីចុះទៅក៏បានកេះចេញពីឡើងទៅមុនក៏បានដែរសេចចិត្តយើងឯងបាទឥឡូវខ្ញុំចេញពីឡើងទៅមុនលើដៃច្ររបស់យើងដាក់មកបាទកេះមកកេះឡើងមុនណាខ្ញុំលេងតែខ្សែទី6ណាបាទបន្ទាប់មកចុះបាទហើយបន្ទាប់មកដៃនេះឡើងដៃកូនចុះឃើញទេអញ្ចឹងមិនថាវាមានឡើងចុះឡើងចុះឡើងចុះអត់ស្ទួនគ្នាហើយឡើងឡើងរហូតចុះចុះអត់មានស្ទួននៅខ្ទង់ណាមួយទេបាទម្ដងទៀតឡើងចុះឡើងចុះណាអញ្ចឹងបងប្អូនព្យាយាមតម្រៀបដៃនេះដាក់ឲ្យវាចឹងមកណាឃើញទេបងប្អូនបងប្អូនខ្ញុំជឿថាកេះអានេះមួយហើយហើយចងាយចងាងបាទចុះបានទៅចេះហើយបានដាក់ចេះទៀតហើយណាព្រោះដៃបងប្អូនអត់តន់ហែកអញ្ចឹងដាក់ទុកគ្នាអត់បានច្បាស់ជាអញ្ចឹងឯណាតែឲ្យបងប្អូនព្យាយាមធ្វើណាព្យាយាមធ្វើវាមើលដូចខ្ញុំអញ្ចឹងឡើងចុះឃើញទេខ្ញុំអត់ដកឲ្យដៃច្អល់ឡើងវិញគេខ្ញុំអត់ដកដៃដៃខាងមុខទាំងអស់ OK ខ្ញុំទម្រាបដាក់វាទាំងដោយសារដៃខ្ញុំវាហែកអញ្ចឹងដៃបងប្អូនអត់ហែកក៏ត្រូវតែព្យាយាមដែរណាចាប់ទាយវាអង្គលវាមិនគឺធ្វើមិនឲ្យវាហែកដៃរបស់យើងនេះឃើញទេប្រហោងប្រហោងយើងចាប់មកវាងាយស្រួលណាបាទអញ្ចឹងបន្ទាប់មកទៀតបងប្អូនត្រូវចុះទៅលេងខ្សែទី5វិញម្ដងធ្វើអញ្ចឹងដូចគ្នាអញ្ចឹងយើងចេញពីឡើងទៅណាឥឡូវមិញយើងបញ្ចប់ត្រឹមណាកុំឲ្យវាស្ទួនគ្នាណាចុះឡើងចុះបាទឡើងចុះឡើងចុះឃើញទេអញ្ចឹងមិនថាវាចប់ត្រឹមចុះខ្សែទី6មិញណាអញ្ចឹងទោះបីយើងបន្តទៅខ្សែទី5ចុះទៅក្រោមទៀតក៏យើងត្រូវតែកេះឡើងមកវិញដែរគឺអត់អាចកេះចុះទៅទៀតបានទេអាហ្នឹងបានគេហៅស្ទួនទេណាអញ្ចឹង យើងធ្វើម៉េចកុំឲ្យវាស្ទួនគ្នាអញ្ចឹងបើអានេះយើងបញ្ចប់ត្រឹមចុះពេលយើងតមកទៀតតទៅខ្សែថ្មីក៏ដោយខ្ទង់ថ្មីក៏ដោយគឺយើងត្រូវតែកេះឡើងហើយកុំឲ្យវាស្ទួនគ្នាណាបាទឥឡូវយើងកេះឡើងទៀតមកឡើងចុះឡើងចុះគេចុះទៀតដល់ចុះទៅខ្សែទី4វិញបាទឡើងចុះរហូតគេឡើងរហូតដោយសារយើងលេង4ម្រាមអញ្ចឹងគឺវាស្មើគ្នាអញ្ចឹងឲ្យទៅចូលទៅខ្ទង់ទី1នេះខ្សែថ្មីគឺដឹងតែយើងឆ្កឹះឡើងហើយ pick របស់យើងណា ទេអញ្ចឹងយើងបានតែ6ខ្សែអញ្ចឹងបងប្អូនព្យាយាមលេងបែបនេះហាត់បែបនេះជារៀងរាល់ព្រឹកណាក្នុងមួយថ្ងៃបងប្អូនអាចហាត់បានត្រឹម20 30នាទីបានហើយណាហើយចាំមើលកត់សម្គាល់ខ្លួនឯងតើរយៈពេល30ថ្ងៃបងប្អូននឹងឃើញលទ្ធផលបានប៉ុណ្ណាបាទចុះបងប្អូនព្យាយាមធ្វើវាមួយមួយមកធ្វើមួយមួយអញ្ចឹងបងប្អូនព្យាយាមរត់ឲ្យលឿនក៏កាន់តែល្អកាន់តែលឿនគឺកាន់តែល្អណាខ្ញុំបងប្អូនព្យាយាមធ្វើឲ្យលឿនកាន់តែលឿនគឺកាន់តែល្អណាសម្រាប់អ្នកលេងហ្គីតាដៃកាន់តែលឿនគឺកាន់តែល្អបាទអញ្ចឹងបន្តមកទៀតបងប្អូនលេងអញ្ចឹងបានលបឿនចាត់ទុកថាយើងអាចលេងយកបានហើយស្ទាត់ហើយយើងលេងបញ្ច្រាស់ទៅវិញមិញយើងលេង1 2 3 4ណាយើងលេងពីលើចុះមកក្រោមឥឡូវយើងលេងបញ្ច្រាស់ទៅវិញយើងលេងពីក្រោមឡើងទៅលើវិញហើយយើងលេងបញ្ច្រាស់4 3 2 1ណាយើងលេងពីខ្សែក្រោមទៅវិញណាអញ្ចឹងមិញយើងឡើងចុះឡើងចុះអញ្ចឹងអក្សរកន្លែងនេះគឺចុះចុះហ្នឹងយើងមិនបាច់កេះស្ទួនទេណាចុះហើយយើងបាច់កេះអាហ្នឹងមួយទៀតទេបាទយើងទៅ3ហ្មងទៅណា1 2 3 4គេម្រាមដៃយើង1 2 3 4ហើយ3 2 1យក3 2 1ឡើងទៅវិញតែម្ដងណាហើយ3 2 1ហ្នឹងអានេះចុះធ្វើ3វាច្បាស់ជាឡើងវិញហើយណាឃើញទេចុះឡើងឃើញទេហើយឡើងមកខ្សែទី2មកចុះឃើញទេអាហ្នឹងចុះវានៅចុះដដែលឡើងឡើងបាទចុះឡើងចុះឡើងឃើញទេអានេះវារក្សា pick របស់វាគឺនៅតែឡើងដដែលទេណាខ្ទង់ទី1អញ្ចឹងគ្រាប់ណាដែលឡើងចុះគឺវានៅឡើងចុះនៅដដែល pick ដោយសារយើងលេខ4ម្រាមស្មើស្មើគ្នាអញ្ចឹងណាហ៎ចប់មកទៀតនេះមកឃើញយើងព្យាយាមអញ្ចឹងណាហ៎ឥឡូវខ្ញុំរត់ពេញឲ្យមើលទាំងឡើងទាំងចុះណាមួយមួយគេចប់អញ្ចឹងយើងរៀនបែបនេះណាបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចនឹងយល់បានបាទសម្រាប់មេរៀននេះបាទអញ្ចឹងបងប្អូនដែលមានចម្ងល់អីបងប្អូនអាច comment សួរខ្ញុំនៅខាងក្រោមវីដេអូបានណាបាទឥឡូវយើងនឹងជួបគ្នាជាមួយនឹងមេរៀនផ្សេងផ្សេងទៀតបាទនៅក្នុង channel នេះអញ្ចឹងសម្រាប់បងប្អូនថ្មីថ្មីដែលអត់ទាន់ចុច subscribe ខ្ញុំសូមចុច subscribe ខ្ញុំម្នាក់មួយទៅដើម្បីទទួលបានមេរៀនហ្គីតាថ្មីថ្មីបាទទាំងហ្គីតា solo electric បាទទាំងហ្គីតាសាំបែបនេះ strumming បាទប្រភេទវាយអកអីផ្សេងផ្សេងហ្គីតា tab បងប្អូនអាចចូលមកកាន់ channel ខ្ញុំមួយនេះបានបាទ Win Solo បាទដើម្បីទទួលបានចំណេះដឹងហ្គីតាពីខ្ញុំទៅបាទអញ្ចឹងអរគុណសម្រាប់បងប្អូនដែលតាមដានទស្សនាវីដេអូមួយនេះរហូតបាទដល់ចប់អញ្ចឹងយើងនឹងជួបគ្នានៅមេរៀនក្រោយៗជាបន្តបន្ទាប់ទៀតបាទ bye bye.